RFI នៅថ្ងៃច័ន្ទម្សិលមិញក្រុមមន្ត្រីជំនាញសុខាភិបាលរបស់ក្រសួងកាងារបានចាប់ផ្ដើមត្រួតពិនិត្យសុខភាពកម្មករកម្មការិនីដែលបានទៅលេងបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនៅស្រុកកំណើតក្រោយបំពេញការត្រួតពិនិត្យពេញមួយថ្ងៃលោកហេងសួរអ្នកនាំពាក្យក្រសួងកាងារបានបញ្ជាក់នៅលើបណ្ដាញសង្គម Facebook របស់លោកនៅថ្ងៃច័ន្ទម្សិលមិញថាមានការត្រួតពិនិត្យសុខភាពកម្មករនិយោជិកបានចំនួន1018នាក់នៅក្នុងនោះផងដែរមានការយកសំណាក់អ្នកសង្ស័យទៅពិសោធន៍បន្តចំនួន18នាក់ដោយដាក់ឲ្យស្នាក់នៅមណ្ឌលចិត្តលិស័កកម្រិត2វិទ្យាល័យចម្ពូវ័ន21នាក់ដាក់ឲ្យស្នាក់នៅមណ្ឌលចិត្តលិស័កកម្រិត1វិទ្យាល័យចម្ពូវ័នចំនួន38នាក់និងដាក់ឲ្យនៅធ្វើចិត្តលិស័កតាមផ្ទះ14ថ្ងៃចំនួន959នាក់ដែលឡែកនៅខេត្តព្រះសីហនុក៏បានរៀបចំមណ្ឌលត្រួតពិនិត្យសុខភាពចំនួន2កន្លែងដែលបានពិនិត្យសុខភាពនិងដាក់ឲ្យធ្វើចិត្តលិស័កនៅផ្ទះ14ថ្ងៃចំនួន60នាក់ផងដែរចំណែកលោកមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានថ្លែងថានៅពុំទាន់មានពលករណាម្នាក់មានផ្ទុកជំងឺ COVID-19 នៅឡើយទេក្នុងចំណោមពលករខ្មែរចំនួន90000នាក់ដែលត្រឡប់មកពីប្រទេសថៃការថ្លែងរបស់លោករដ្ឋមន្ត្រីដូចនេះធ្វើឡើងនៅក្នុងសន្និសីទសារព័ត៌មាននាថ្ងៃច័ន្ទម្សិលមិញដែលរៀបចំនៅក្រសួងសុខាភិបាលស្ដីពីស្ថានភាពនៃការវិវត្តចុងក្រោយនៃជំងឺ COVID-19 នៅកម្ពុជាតាមលោកមុំប៊ុនហេងថ្មីត្បិតតែមិនមានវិជ្ជមាន COVID-19 មែនពិតក៏ប៉ុន្តែមានករណីសង្ស័យមួយចំនួនក្នុងចំណោមពលករដែលត្រឡប់មកពីថៃទាំងនោះដែលលោកគិតថាអាចនឹងមានហានិភ័យសូមស្ដាប់ការលើកឡើងរបស់លោកមុំប៊ុនហេងពលករដែលមកពីថៃយើងមានចំនួនប្រហែលជា90000បាទមកដល់ពេលនេះបាទហើយយើងកំពុងអ្នកហ្នឹងក៏នៅមកបន្តទៀតហោហែទៀតដែរបាទប៉ុន្តែហើយយើងកំពុងតាមដានសុខភាពរបស់គាត់មកដល់ពេលនេះពលករមិនទាន់មានផ្ទុកមេរោគ COVID-19 នៅឡើយទេនៅអញ្ជើញមកបានយើងមានករណីសង្ស័យមួយចំនួនប៉ុន្តែយើងកំពុងធ្វើតាមដានបន្តទៅទៀតបាទយើងគិតថាវានឹងអាចមានហានិភ័យបាទដូច្នេះបានក្រសួងសុខាភិបាលក៏ដូចជាផ្នែកពាក់ព័ន្ធទាំងអស់ទាំងអាជ្ញាធរមូលដ្ឋានកំពុងខិតខំធ្វើការងារនេះបាទទៅតាមវិធានការជាក់ស្ដែងនៅតាមមូលដ្ឋាននីមួយៗដែលយើងធ្វើ screening នៅតាមទល់ដែនផងហើយនៅមូលដ្ឋានយើងធ្វើ screening ទៀតហើយតបមកយើងធ្វើការ៉ាន់ទីននៅកន្លែងនៅមូលដ្ឋានផងនៅថ្នាក់ខេត្តឬមួយថ្នាក់ស្រុកហើយនៅតាមផ្ទះយើងក៏តាមដានការធ្វើការ៉ាន់ទីនរបស់អ្នកស្រុករបស់យើងចាត់តាលើស័ករយៈពេល14ថ្ងៃនេះបាទដូច្នេះជាការខិតខំប្រឹងប្រែងមួយដ៏អស្ចារ្យរបស់អាជ្ញាធរគ្រប់លំដាប់ថ្នាក់ទាំងអស់បាទគ្រប់ផ្នែកទាំងអស់ជាមួយគ្នាផងដែរលោកមុំប៊ុនហេងក៏បានលើកឡើងថាបញ្ហាជំងឺ COVID-19 អាចបញ្ចប់ទាំងស្រុងនៅក្នុងប្រទេសកម្ពុជាទាល់តែពិភពលោករកឃើញវ៉ាក់សាំងចាក់ការពារបើមិនដូច្នោះទេបញ្ហានេះមិនទាន់បានបញ្ចប់ទាំងស្រុងនោះទេពលគឺនៅតែទាមទារឲ្យមានការប្រុងប្រយ័ត្នខ្ពស់ដដែលសូមបញ្ជាក់ថាមួយសប្តាហ៍មកនេះកម្ពុជារកមិនឃើញអ្នកឆ្លងថ្មីជំងឺ COVID-19 នោះទេហើយតួលេខអ្នកឆ្លងសរុបគិតត្រឹមពេលនេះនៅមាន122ករណីដដែលប៉ុន្តែអ្នកជាសះស្បើយមានការកើនឡើងរហូតដល់107នាក់ដូច្នេះមានតែ15នាក់ប៉ុណ្ណោះដែលកំពុងតែសម្រាប់ព្យាបាលក្នុងមន្ទីរពេទ្យរដ្ឋនានានៅទូទាំងប្រទេសកម្ពុជាទោះជាស្ថានភាព COVID-19 ធូរស្បើយយ៉ាងណាក៏ដោយស្ថានភាពផុយស្រួយជាអ្វីដែលមន្ត្រីជាន់ខ្ពស់ក្រសួងសុខាភិបាលព្រមមានរួមគ្នាឲ្យពលរដ្ឋគួរតែប្រុងប្រយ័ត្នឲ្យបានខ្ពស់មែនទែនព្រោះស្ថានភាព COVID-19 នៅកម្ពុជាស្ថិតនៅលើបន្ទាត់ក្រហមនៅឡើយហើយករណីឆ្លងជាលើកទី2អាចនឹងកើតមានបើគ្រប់គ្នាភ្លេចខ្លួនលោកស្រីអាវ៉ាន់ឌិនអ្នកនាំពាក្យក្រសួងសុខាភិបាលរំលឹកថា COVID-19 នៅកម្ពុជាគ្រាន់តែជាដំណាក់កាលចាប់ផ្ដើមតែប៉ុណ្ណោះខណៈកង្វល់ជារួមនៅតែមានការព្រួយបារម្ភខ្លាំងចំពោះការរីករាលដាលចូលដល់ក្នុងសហគមន៍តើតើទៅនឹងការចំណាយវិញក្រសួងសុខាភិបាលបានប៉ាន់ប្រមាណថាជនបរទេសម្នាក់ដែលរកឃើញកើតជំងឺ COVID-19 គឺកម្ពុជាត្រូវចំណាយអស់ថវិកាខ្ទង់ពី$2000ទៅ$2500ក្នុងមួយករណីខណៈដែលជនបរទេសដែលកើតជំងឺ COVID-19 នៅកម្ពុជាមានចំនួនជាង70នាក់ការចំណាយនេះនៅមិនទាន់គិតទៅដល់ប្រាក់ឧបត្ថម្ភគ្រូពេទ្យជួរមុខដែលទទួលបន្ទុកថែទាំនិងព្យាបាលអ្នកជំងឺ COVID-19 ដោយគ្រូពេទ្យម្នាក់ទទួលបានប្រាក់ឧបត្ថម្ភបន្ថែម$50ក្នុងមួយថ្ងៃពីលើប្រាក់ខែរបស់ពួកគាត់សូមស្ដាប់អឹងប៊ុនថនរដ្ឋលេខាធិការក្រសួងសុខាភិបាលលោកស្រីយុសម្បត្តិបានឆ្លើយតបនឹងសំណួររបស់អ្នកកាសែតនៅក្នុងសន្និសីទនាព្រឹកថ្ងៃច័ន្ទនេះថាការធ្វើតេស្តរោគជំងឺ COVID ម្ដងគឺត្រូវចំណាយអស់ពី$100
ទៅ$120ក្នុងមួយករណីហើយអ្នកសង្ស័យកើតជំងឺ COVID-19 ខ្លះគឺត្រូវធ្វើតេស្តរហូតដល់10ដងក៏មានដូច្នេះបើជនបរទេសម្នាក់ត្រូវស្នាក់នៅកម្ពុជាចំនួន10ថ្ងៃគ្រាន់តែការធ្វើតេស្តរោគ COVID-19 គឺត្រូវចំណាយអស់យ៉ាងតិចក៏$1,000ដែរបើតាមក្រសួងសុខាភិបាលកម្ពុជាបានធ្វើតេស្តលើករណីសង្ស័យជំងឺ COVID-19 នេះបានសរុបជិត10000ករណីពលគឺមានចំនួនច្រើនជាងបណ្ដាប្រទេសមួយចំនួននៅតំបន់អាស៊ានបើប្រៀបធៀបទៅនឹងចំនួនប្រជាជនរបស់ប្រទេសនីមួយៗបើតាមលោកស្រីយុសម្បត្តិថវិកាប្រមាណ$30លានអាមេរិកសម្រាប់ប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 ដែលក្រសួងបានប៉ាន់ស្មានជាជំហានដំបូងនោះគឺក្រសួងសុខាភិបាលទើបតែចំណាយអស់$4.5 លានប៉ុណ្ណោះជាថវិកាដែលទទួលបានពីក្រសួងសេដ្ឋកិច្ចនៅក្នុងចំណោមថវិកាតម្រូវការចំនួន$6 លានថវិកាទាំងនេះគឺសម្រាប់ទិញសម្ភារៈពេទ្យផ្គត់ផ្គង់ទៅដល់ខេត្តចំនួន25រួមនឹងមន្ទីរពេទ្យខ្មែរសូវៀតនិងមណ្ឌលសុខភាពចាក់អង្រេដោយឡែកថវិកាមួយផ្នែកទៀតដែលជាថវិកាពីសប្បុរសជនដែលជាការអំពាវនាវរបស់ប្រមុខរដ្ឋាភិបាលនោះគឺទទួលបានចំនួន$13 លានអាមេរិកថវិកានេះត្រូវចំណាយអស់ទៅវិញ$5 លានដោយមិនទាន់បូកជាមួយថវិកា$1 លានដែលត្រូវបានផ្ទេរទៅក្រសួងការងារសម្រាប់ធ្វើតេស្តកម្មករកម្មការិនីដែលវិលត្រឡប់ពីស្រុកកំណើតក្នុងពិធីបុណ្យចូលឆ្នាំខ្មែរនៅឡើយនេះបើតាមលោកស្រីយុសម្បត្តិគណៈកម្មាធិការអន្តរជាតិនៃកាកបាទក្រហមបានរៀបចំវគ្គបណ្ដុះបណ្ដាលបច្ចេកទេសសម្អាតសម្រាប់មេរោគដោយប្រើក្លរដល់មន្ត្រីអគ្គនាយកដ្ឋានពន្ធនាគារទាំង28មណ្ឌលអប់រំកែប្រែខេត្តនិងរាជធានីដើម្បីបង្ការការឆ្លងជំងឺ COVID-19 នៅក្នុងពន្ធនាគារវគ្គបណ្ដុះបណ្ដាលនេះរៀបចំធ្វើឡើងនៅថ្ងៃម្សិលមិញបន្ទាប់ពីមានការប្រគល់សម្ភារៈអនាម័យជូនដល់អគ្គនាយកដ្ឋានពន្ធនាគារដើម្បីបង្ការជំងឺ COVID-19 ក្នុងពន្ធនាគារកាលពីពេលកន្លងទៅនៅមណ្ឌលអប់រំកែប្រែទី1ឬមណ្ឌលព្រៃសរដែលឡែកទាន់ដិតចំនួន26នាក់នៅពន្ធនាគារខេត្តកំពង់ស្ពឺកាលពីម៉ោងប្រមាណជា7យប់ថ្ងៃទី19ខែមេសាបានព្រួតគ្នាវាយលើមន្ត្រីពន្ធនាគារ4នាក់ឲ្យរងរបួសដើម្បីហែកគុករត់នេះបើតាមលោកវីសំណាងអភិបាលខេត្តកំពង់ស្ពឺដែលបានប្រាប់វិទ្យុបារាំងនៅថ្ងៃច័ន្ទម្សិលមិញលោកអភិបាលខេត្តបញ្ជាក់ថាមូលហេតុដែលឈានទៅដល់ការធ្វើសកម្មភាពហែកគុកគឺដោយសារតែក្រុមអ្នកទោសទាំងនោះឆ្លៀតឱកាសដែលឆ្មាំគុកចូលទៅចាក់សោយកអ្នកទោសម្នាក់ទៀតដែលធ្វើពុតជាឈឺចេញមកខាងក្រៅដោយឃើញឱកាសបែបនេះក្រុមអ្នកទោសក៏បានវាយទៅលើមន្ត្រីពន្ធនាគារឲ្យរងរបួសហើយរត់ចេញពីគុកតែម្ដងជាណាក៏ដោយតាមលោកវីសំណាងអ្នកទោសដែលបានរត់ចេញពីមន្ទីរឃុំឃាំងទាំងនោះត្រូវបានចាប់បញ្ជូនមកវិញទាំងអស់គ្មានអ្នកទោសណាម្នាក់រត់រួចខ្លួនដោយពាក្យចចាមអារាមនោះទេសូមស្ដាប់ការលើកឡើងរបស់លោកវីសំណាងអញ្ចឹងមូលហេតុនោះដំបូងមានអ្នកម្នាក់នោះវាធ្វើពុតជាឈឺហើយយើងធម្មតាតែមនុស្សឈឺយើងត្រូវសង្គ្រោះយើងយកឡានចូលទៅសង្គ្រោះដល់ឲ្យឆ្មាំគុកយើង4នាក់ទៅបើកទ្វារយកអាមួយនឹងមកគ្នាវាព្រូចេញមករុញទ្វារឲ្យវាយមន្ត្រីគុកយើងប៉ុន្តែយើងប្រើប្រាស់រយៈពេលតែ10នាទីគឺយើងគ្រប់គ្រងសភាពការវិញបានគ្នាវា26នាក់ក្នុងចំណោមជាង40នាក់នៅក្នុងបន្ទប់នោះបន្ទប់នោះបន្ទប់ធំរួមគឺយើងប្រើប្រាស់កម្លាំងសរុបទី1គឺយើងប្រើស្នងការកម្លាំងនៅក្នុងគុកយើងមានស្រាប់ទី2កម្លាំងស្នងការទី3កម្លាំងបោះអាវុធហត្ថខេត្តហើយខ្ញុំក៏បានបញ្ជាទៅកម្លាំងសឹករងខេត្តហើយក្នុងករណីយើងគ្រប់គ្រងបានយើងបន្ថែមទៅហ៊ានទៀតប៉ុន្តែយើងប្រើពេលតែជាង10នាទីប្រហែល11 12នាទីគឺយើងគ្រប់គ្រងសភាពការបានវិញប៉ុន្តែគ្រាន់តែយើងអាចដឹងថាក្នុងចំណោមគ្នាគាត់នឹងទាំងអស់26នាក់ប៉ុន្តែយើងចាប់បានមកវិញទាំងអស់គ្នាតែម្ដងអត់មានអ្នកណាអត់មានណារួចមួយទេអត់មានណារួចមួយទេខ្ញុំឃើញអ្នកខ្លះចោះថារត់រួចខ្លះវាយប្រហារថាគុកយាមតឹងប៉ុណ្ណឹងមិនក៏បដិបដោយឲ្យអ្នកទោសរត់រួចគ្រាន់តែវារួចចេញពីក្នុងបន្ទប់មកចេញមកខាងក្រៅបន្ទប់ហើយនៅខាងក្រៅបន្ទប់យើងមានលបង3ជាន់ទៀតចេញតាមណា7ក្នុងរង្វង់ប្រហែលជាម៉ោង7 10នាទីយើងបង្ក្រាបបានក្រោយនឹង10នាទីទេគឺយើងគ្រប់គ្រងសភាពការបានវិញជាងាកមកចាប់អារម្មណ៍ពីប្រទេសសង្ហបុរីវិញអាជ្ញាធរសុខាភិបាលសង្ហបុរីបានរកឃើញអ្នកផ្ទុកមេរោគ COVID-19 ចំនួន1426នាក់បន្ថែមទៀតនៅថ្ងៃច័ន្ទទី20ខែមេសាម្សិលមិញដែលសឹងតែទាំងអស់គឺសុទ្ធតែជាពលករបរទេសនេះគឺជាចំនួនរកឃើញដ៏ច្រើនបំផុតក្នុងពេលតែមួយថ្ងៃដែលធ្វើឲ្យចំនួនអ្នកឆ្លង COVID-19 សរុបនៅសង្ហបុរីមានចំនួន8014នាក់អាជ្ញាធរសង្ហបុរីកំពុងតែព្រួយបារម្ភជាខ្លាំងអំពីការឆ្លងរាលដាលនៃមេរោគនេះក្នុងចំណោមពលករបរទេសដែលរស់នៅណែនណាន់តាមមណ្ឌលស្នាក់នៅជិត20ទីតាំង
មកពិសេសជូនសេចក្តីរាយការណ៍ លបឿននៃការឆ្លងមេរោគ COVID-19 នៅសង្ហបុរីកំពុងតែស្ទុះឡើងខ្លាំងធ្វើឲ្យអាជ្ញាធរប្រទេសនេះមានការព្រួយបារម្ភបំផុតនៅថ្ងៃច័ន្ទទី20មេសាគេបានរកឃើញអ្នកផ្ទុកមេរោគ COVID-19 ចំនួន 1426 អ្នកបន្ថែមទៀតក្នុងចំណោមអ្នកឆ្លងថ្មីគឺមាន16អ្នកជាជនជាតិសង្ហបុរីឬអ្នកមានបានរស់នៅអចិន្ត្រៃយ៍ក្រៅពីនោះគឺ1410អ្នកទៀតសុទ្ធសឹងតែជាពលករបរទេសនេះបើយោងតាមការប្រកាសរបស់ក្រសួងសុខាភិបាលសង្ហបុរីអាជ្ញាធរសង្ហបុរីបានចេញបញ្ជាបិទការចេញចូលមណ្ឌលស្នាក់នៅរបស់ពលករបរទេសចំនួន18ទីតាំងមណ្ឌលស្នាក់នៅខ្លះដែលមានមនុស្សរស់នៅច្រើនជ្រុលអាជ្ញាធរបានរំលែកបញ្ជូនទៅនៅទីតាំងផ្សេងបណ្ដោះអាសន្នសិនក្រសួងសុខាភិបាលដែលសហការជាមួយក្រសួងការងារបានចេញប្រកាសឲ្យពលករបរទេសទាំងអស់សម្ងំនៅតាមមណ្ឌលស្នាក់នៅរៀងៗខ្លួនរហូតដល់ថ្ងៃទី4ខែឧសភាបើផ្អែកតាមក្រសួងការងារនិងអាជ្ញាធរគ្រប់គ្រងសំណង់សង្ហបុរីបានឲ្យដឹងថាករណីឆ្លងថ្មីបានផ្ទុះឡើងខ្លាំងនេះប៉ុន្មានថ្ងៃចុងក្រោយនេះគឺសុទ្ធសឹងតែជាពលករបរទេសដែលធ្វើការក្នុងវិស័យសំណង់គូបញ្ជាក់ថាសង្ហបុរីមានពលករកម្មករបរទេសចំនួនប្រមាណ 200,000 នាក់ដែលភាគច្រើនជាជនជាតិចិននិងបង់ក្លាដេសជាមួយនឹងប្រាក់ខែប្រមាណ$500ក្នុងមួយខែពលករបរទេសត្រូវបង្ខំចិត្តស្នាក់នៅជុំគ្នាក្នុងបន្ទប់តូចៗនៅតាមមណ្ឌលស្នាក់នៅធំៗដែលគេសាងសង់សម្រាប់កម្មករបរទេសសូមរំលឹកថាលោកនាយករដ្ឋមន្ត្រីសង្ហបុរីបានលើកឡើងកាលពីចុងសប្តាហ៍មុននេះថាចំនួនអ្នកឆ្លង COVID-19 ក្នុងចំណោមពលករបរទេសពិតជាអាចកើនឡើងលើសនេះទៀតព្រោះថាអាជ្ញាធរសុខាភិបាលកំពុងតែបន្ថែមល្បឿនធ្វើតេស្តរកមេរោគឲ្យបានច្រើនបំផុតដើម្បីយកអ្នកឆ្លងចេញពីមណ្ឌលស្នាក់នៅទាំងនោះតែយ៉ាងណាអាជ្ញាធរសង្ហបុរីបានអះអាងថាជាទូទៅពលករបរទេសដែលមានផ្ទុកមេរោគ COVID-19 គឺពួកគេមានសុខភាពល្អទេព្រោះពួកគេមានវ័យក្មេងពេញកម្លាំងជាមួយនឹងតួលេខថ្មីនេះសង្ហបុរីជាប្រទេសអាស៊ីអាគ្នេយ៍ដែលមានអ្នកឆ្លងមេរោគ COVID-19 ច្រើនជាងគេបំផុតរដ្ឋាភិបាលសង្ហបុរីបានចាត់វិធានការដោយប្រុងប្រយ័ត្នព្រំដែនទាំងស្រុងត្រូវបិទសូម្បីតែជើងហោះហើររបស់យន្តហោះដែលត្រូវឆ្លងកាត់ព្រលានយន្តហោះក៏ត្រូវហាមឃាត់ចាប់ពីដើមខែមេសានេះសាលារៀនហាងទំនិញនិងសកម្មភាពការងារដែលមិនចាំបាច់ត្រូវបានបញ្ជាឲ្យបិទជាបណ្ដោះអាសន្ននៅក្នុងពេលដែលពិភពលោកកំពុងតែប្រឈមនឹងវិបត្តិ COVID-19 អំពើហិង្សាលើស្ត្រីបានកើនឡើងនៅគ្រប់ទិសទីមិនថានៅអឺរ៉ុបអាស៊ីឬអាមេរិកឡាទីននោះទេហើយស្ត្រីនិងក្មេងស្រីដែលជាជនភៀសខ្លួនឬក៏ជាជនធ្វើបម្លាស់ទីកាន់តែងាយរងអំពើហិង្សាខ្លាំងជាងគេនេះបើតាមសម្រេចអាសន្នរបស់អង្គការការពារជនភៀសខ្លួន UNHCR ដែលបានអំពាវនាវសូមឲ្យចាត់វិធានការជាក់ស្ដែងជួយស្ត្រីទាំងនោះអៀងសុកម៉ាញ់លំអិតបន្ថែមការបិទគប់ប្រជាពលរដ្ឋឲ្យនៅតែផ្ទះដើម្បីទប់ស្កាត់ការចម្លង COVID-19 គឺជាបម្រាមហាមឃាត់កម្រិតការធ្វើដំណើរនិងបិទការិយាល័យព្រមទាំងសេវាសង្គមជាច្រើនតែនេះក៏ជាឱកាសដ៏ប្រពៃនៃការចាប់បង្ខំស្ត្រីនិងក្មេងស្រីមិនទាន់ពេញវ័យឲ្យបម្រើផ្លូវភេទឬក៏ឲ្យរៀបការដោយបង្ខំដើម្បីបានរស់ជីវិតនេះបើតាមការគូបញ្ជាក់របស់លោកស្រីឧត្តមស្នងការរងនៃអង្គការការពារសិទ្ធិជនភៀសខ្លួន UNHCR ដោយបានទាមទារឲ្យភ្នាក់ងារផ្ដល់ចំណាប់អារម្មណ៍ជាពិសេសនិងបន្ទាន់ដល់ស្ត្រីរងគ្រោះទាំងនោះស្ត្រីដែលប្រឈមនឹងការរងគ្រោះជួរមុខគេគឺស្ត្រីជនភៀសខ្លួនស្ត្រីជាជនបម្លាស់ទីឬក៏ជាជនដែលគ្មានទឹកដីកំណើតបើតាមការសង្កេតរបស់លោកស្រីប្រមុខដឹកនាំអង្គការស្ត្រីជាជនភៀសខ្លួនឬកំពុងធ្វើបម្លាស់ទីខ្លះត្រូវជាប់កន់នៅក្នុងផ្ទះរបស់ជនប្រព្រឹត្តអំពើហិង្សាខ្លះទៀតដោយខ្វះមធ្យោបាយចិញ្ចឹមជីវិតសុខចិត្តលក់ខ្លួនបម្រើផ្លូវភេទឬក៏ព្រមរៀបការទាំងបង្ខំនិងទាំងខ្លួនមិនទាន់ពេញវ័យដើម្បីប្រយុទ្ធប្រឆាំងនឹងទម្រង់នៃអំពើហិង្សាបែបនេះភ្នាក់ងារអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិជនភៀសខ្លួនសូមចែករំលែកមូលនិធិបន្ទាន់ដល់ស្ត្រីដែលងាយរងគ្រោះទាំងនោះនិងបានជំរុញឲ្យគ្រប់ប្រទេសបញ្ចូលវិធានការការពារស្ត្រីនិងក្មេងស្រីពីអំពើហិង្សានៅក្នុងកម្មវិធីប្រយុទ្ធប្រឆាំងនឹងកូវីដ -19 ថ្មីសេវាសង្គ្រោះជនរងគ្រោះក្នុងអំពើហិង្សាត្រូវស្ថិតនៅក្នុងចំណោមអាទិភាពដ៏សំខាន់នេះបើតាមការអះអាងរបស់លោកស្រីប្រមុខអង្គការដដែលសូមបញ្ជាក់ថាអំពើហិង្សាលើស្ត្រីនិងក្មេងស្រីក្នុងអំឡុងពេលបិទគប់ប្រទេសប្រឆាំងនឹងកូវីដមានកើនឡើងនៅគ្រប់ទិសទីទាំងអស់មិនថានៅអឺរ៉ុបអាស៊ីអាហ្វ្រិកអាមេរិកឡាទីននិងមិនមែនតែចំពោះស្ត្រីជាជនភៀសខ្លួនទេសម្រាប់អំពាវនាវរបស់អង្គការសហប្រជាជាតិរបស់សម្ដេចប៉ាបឲ្យការពារនិងសង្គ្រោះស្ត្រីរងគ្រោះក្នុងអំពើហិង្សាមានកាន់តែច្រើនឡើងតាំងតែពីប្រមាណសប្តាហ៍ចុងក្រោយមកនេះលោកស្រីអនុប្រធានគណៈកម្មការអឺរ៉ុបបានលើកឡើងនៅថ្ងៃច័ន្ទទី20ខែមេសាម្សិលមិញថាប្រទេសសហភាពអឺរ៉ុបពឹងផ្អែកខ្លាំងជ្រុលហួសហេតុទៅលើចិននិងឥណ្ឌាក្នុងការផ្គត់ផ្គង់សម្ភារៈបរិក្ខារពេទ្យ
ជាការពឹងផ្អែកដែលលោកស្រីចាត់ទុកថាជារឿងដ៏គ្រោះថ្នាក់ខ្លាំងវិបត្តិមេរោគឆ្លង COVID-19 ដែលកំពុងតែអង្រួនទ្វីបអឺរ៉ុបបានស្ដែងឲ្យឃើញពីផលវិបាកទាក់ទិនទៅនឹងបញ្ហានេះសូមស្ដាប់មុំពិសេសថ្លែងនៅក្នុងកម្មវិធីពិភាក្សាដោះដូរយោបល់តាមបណ្ដាញទូរទស្សន៍ឆែកលោកស្រី Vera Jourova អនុប្រធានគណៈកម្មការអឺរ៉ុបបានលើកឡើងថាសហភាពអឺរ៉ុបពឹងផ្អែកខ្លាំងជ្រុលហួសហេតុពេកទៅលើសម្ភារៈបរិក្ខារពេទ្យដែលនាំចូលពីប្រទេសចិននិងពីប្រទេសឥណ្ឌាការពឹងផ្អែកនេះគឺវាធ្វើឲ្យសហភាពអឺរ៉ុបស្ថិតនៅក្នុងភាពគ្រោះថ្នាក់អាចជួបបញ្ហាបានគ្រប់ពេលវេលាលោកស្រីបន្តថាវិបត្តិមេរោគ COVID-19 បច្ចុប្បន្ននេះបានធ្វើឲ្យប្រទេសសមាជិកសហភាពអឺរ៉ុបទាំងអស់បានភ្លឺភ្នែកបានរៀនសូត្រដកពិសោធន៍ពីគ្រោះថ្នាក់នៃការរំពឹងជ្រុលហួសហេតុតែទៅលើទំនិញបរិក្ខារពេទ្យដែលផលិតនិងនាំចូលពីប្រទេសផ្សេងតែមួយឬពីរប្រទេសលោកស្រីអនុប្រធានគណៈកម្មការអឺរ៉ុបបានសង្កត់ធ្ងន់ថាសហភាពអឺរ៉ុបរួមទាំងប្រទេសសមាជិកទាំងអស់ត្រូវតែមានវិធានការឆ្លើយតបហើយជាវិធានការដែលខ្លាំងក្លាដើម្បីរំដោះខ្លួនចេញពីភាពពឹងផ្អែកលើទំនិញរបស់ចិននិងឥណ្ឌាប្រទេសអឺរ៉ុបត្រូវតែរៀបចំពង្រីកប្រភពនៃការនាំចូលទំនិញកុំរំពឹងតែលើប្រទេសមួយឬពីរហើយបើកាន់តែប្រសើរជាងនោះគឺត្រូវផលិតខ្លួនឯងឲ្យបានច្រើនតាមតែអាចធ្វើបាននៅក្នុងសហភាពអឺរ៉ុបយោងតាមលោកស្រីអនុប្រធានគណៈកម្មការអឺរ៉ុបនៅរវាងចុងខែមេសានេះសហភាពអឺរ៉ុបនឹងបញ្ចេញអត្ថបទគម្រោងផែនការយុទ្ធសាស្ត្រដើម្បីឆ្លើយតបទៅនឹងបញ្ហាពឹងផ្អែកលើទំនិញបរិក្ខារពេទ្យនាំចូលពីបរទេសនេះផែនការនេះគឺវាស្ថិតនៅក្នុងគម្រោងថវិកាចំណាយសម្រាប់ឆ្នាំ2021-2027ហើយនឹងត្រូវបញ្ជូនទៅកាន់សហភាពអឺរ៉ុបអនុម័តគួរកត់សម្គាល់ថាជាមួយនឹងការផ្ទុះឡើងនៃការឆ្លងមេរោគ COVID-19 ប្រទេសអឺរ៉ុបសឹងតែទាំងអស់បានជួបបញ្ហាខ្វះម៉ាស់ប្រើប្រាស់ដោយសារតែម៉ាស់សឹងតែទាំងអស់គឺសុទ្ធតែនាំចូលពីប្រទេសចិនបារាំងអ៊ីតាលីបានចេញវិធានការបន្ទាន់រៀបចំសង្វាក់ផលិតកម្មផលិតម៉ាស់ដោយខ្លួនឯងឡើងវិញតែយ៉ាងណាក៏នៅតែមិនគ្រប់តម្រូវការយើងបញ្ចប់ព័ត៌មានអន្តរជាតិដោយនិយាយពីប្រទេសកាណាដាខណៈដែលអាជ្ញាធរបានចេញវិធានការឲ្យសម្ងំក្នុងផ្ទះដើម្បីបង្ការការឆ្លងមេរោគ COVID-19 មានបុរសវ័យ50ឆ្នាំម្នាក់បានយកកាំភ្លើងបាញ់រះនៅច្រើនទីតាំងបណ្ដាលឲ្យស្លាប់មនុស្សយ៉ាងតិច16នាក់ហេតុការបាញ់រះដ៏កម្រសម្រាប់កាណាដានេះបានកើតឡើងកាលពីយប់ថ្ងៃសៅរ៍ឈានចូលដល់ថ្ងៃអាទិត្យនៅភាគខាងកើតបង្អស់របស់កាណាដាជនដៃដល់ត្រូវបាននគរបាលបាញ់សម្លាប់កាលពីព្រឹកថ្ងៃអាទិត្យម្សិលមិញសូមបន្តស្ដាប់មុំពិសេសហេតុការបាញ់រះបានកើតឡើងនៅក្នុងយប់ថ្ងៃសៅរ៍ទី18មេសានៅត្រង់ចំណុចឃុំ Portapique ចម្ងាយប្រមាណ130គីឡូម៉ែត្រពីទីក្រុង Halifax ទីរួមខេត្ត Nouvelle-Écosse ភាគខាងកើតបង្អស់នៃប្រទេសកាណាដាបន្ទាប់ពីបានផ្ដើមការបាញ់រះទៅលើមនុស្សនៅក្នុងផ្ទះមួយកន្លែងជនដៃដល់បានបើករថយន្តទៅធ្វើការបាញ់រះនៅទីតាំងផ្សេងទៀតសមត្ថកិច្ចនគរបាលកាណាដាបានចេញប្រតិបត្តិការតាមចាប់ជនដៃដល់អស់ពេញមួយយប់លុះរហូតថ្ងៃអាទិត្យជិតថ្ងៃត្រង់ទើបសមត្ថកិច្ចបានស្ទាក់ចាប់ជនដៃដល់និងបានបាញ់សម្លាប់ជនដៃដល់នៅមិនឆ្ងាយប៉ុន្មានពីប្រលានយន្តហោះទីក្រុង Halifax មានមនុស្សស្លាប់យ៉ាងហោចចំនួន16នាក់ដោយការបាញ់រះនេះក្នុងនោះមានស្ត្រីជាសមត្ថកិច្ចនគរបាលម្នាក់ផងយោងតាមបណ្ដាញព័ត៌មានកាណាដាបានឲ្យដឹងថាជនដៃដល់ឈ្មោះ Gabriel Wortmann អាយុ51ឆ្នាំជាពេទ្យធ្មេញដែលមាន clinic ធ្មេញនៅក្នុងទីក្រុង Dartmouth លោកស្រី Brenda Lucky ស្នងការនគរបាលជាតិកាណាដាបានលើកឡើងថាជនដៃដល់បានពាក់ឯកសណ្ឋាននគរបាលនិងបានប្រើរថយន្តនគរបាលបើកធ្វើសកម្មភាពបាញ់រះដូច្នេះអំពើនេះពិតជាមានគម្រោងការគិតទុកជាមុនតែយ៉ាងណាសមត្ថកិច្ចមិនបានផ្ដោតការសង្ស័យថាវាជាអំពើភេរវកម្មនោះទេដោយឡែកបណ្ដាញព័ត៌មានកាណាដាវិញបានលើកឡើងថាសមត្ថកិច្ចកំពុងតែផ្ដោតការស៊ើបអង្កេតទាក់ទិនទៅនឹងវិធានការបិទគប់សកម្មភាពសេដ្ឋកិច្ចទាំងស្រុងដោយសារតែមេរោគ COVID-19 ជនដៃដល់ដែលមាន clinic ធ្មេញនេះអាចមានការខឹងមួម៉ៅចំពោះវិធានការបិទគប់នេះចំណែកអាជ្ញាធរពិសេសតាមដានការងារសមត្ថកិច្ចនគរបាលក៏បានបើកការស៊ើបអង្កេតដែរទាក់ទិនទៅនឹងឯកសណ្ឋានព្រមទាំងរថយន្តនគរបាលដែលជនដៃដល់បានយកទៅប្រើប្រាស់នៅក្នុងពេលធ្វើសកម្មភាពបាញ់រះលោក Justin Trudeau នាយករដ្ឋមន្ត្រីកាណាដាបានផ្ញើសាររំលែកទុក្ខដល់ក្រុមគ្រួសារជនរងគ្រោះនិងបានថ្កោលទោសអំពើដ៏ឃោរឃៅនេះគូរំលឹកថាបើប្រៀបធៀបទៅសហរដ្ឋអាមេរិកដែលមានការបាញ់រះសម្លាប់មនុស្សសឹងតែមិនលុះថ្ងៃនោះការបាញ់រះប្រភេទនេះជាករណីកម្រនៅកាណាដាយោងតាមតួលេខផ្លូវការមានប្រជាជនកាណាដាប្រមាណ2លាននាក់ដែលកាន់កាប់អាវុធប៉ុន្មានឆ្នាំចុងក្រោយនេះមានមតិកាន់តែច្រើនបានទាមទារឲ្យរដ្ឋាភិបាលសហព័ន្ធកាណាដារៀបចំធ្វើកំណែទម្រង់ដើម្បីរឹតបន្តឹងការកាន់កាប់អាវុធ
ษุបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុ លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តទៅនេះលោកអ្នកនាងនៅបានតាមដាននៅនេតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលអង្គប៊ុនថនមានសេចក្តីរាយការណ៍ពីសហជីពដែលបារម្ភក្រែងរោងចក្រយូលេសបញ្ឈប់ការងារកម្មករដែលមិនអនុវត្តវិធានការចាត់តល័យស័ក14ថ្ងៃនេតិទស្សនៈព្រឹត្តិការណ៍ពិភពលោកគូចគុនធីរាលើកឡើងអំពីបញ្ហា COVID-19 ដែលបានបង្ខំឲ្យបណ្ដាប្រទេសនៅតំបន់មជ្ឈិមបូព៌ានិងតំបន់ Maghreb ដោះលែងអ្នកទោសជាច្រើនពាន់នាក់នេតិទស្សនៈសារព័ត៌មាននៅថ្ងៃនេះរៀបចំជូនដោយវ៉ាន់សុគន្ធាហើយចូលបញ្ចប់លោកអ្នកនាងបានស្ដាប់នៅនេតិបទយោការរៀបចំជូនដោយអឹមរជនាព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃក្រសួងការងារបានរៀបចំមណ្ឌលចាត់តល័យស័កចំនួន10កន្លែងរាយតាមតំបន់ដែលមានរោងចក្រច្រើននៅរាជធានីភ្នំពេញសម្រាប់ដាក់កម្មករនិយោជិកស្នាក់នៅដាច់ដោយឡែក14ថ្ងៃក្រោយពីពួកគេត្រឡប់ពីស្រុកកំណើតនិងឈប់សម្រាកក្នុងពេលបុណ្យចូលឆ្នាំថ្មីកន្លងទៅមានកម្មករប្រមាណ 30,000 នាក់ត្រូវបានដាក់ឲ្យនៅដាច់ដោយឡែក14ថ្ងៃនៅក្នុងនោះនៅរាជធានីភ្នំពេញមានកម្មករប្រមាណជា 15,000 នាក់ប៉ុន្តែខាងសហជីពបារម្ភថាកម្មករដែលមិនអនុវត្តតាមវិធានការនេះអាចនឹងត្រូវរោងចក្រយកលេសបញ្ឈប់ពីការងារសូមស្ដាប់សេចក្តីរាយការណ៍របស់អឹងប៊ុនថនយោងតាមក្រសួងការងារគឺមានកម្មករប្រមាណ 30,000 នាក់ដែលស្មើនឹង 2% បានឈប់សម្រាកទាំងមានច្បាប់និងគ្មានច្បាប់អនុញ្ញាតនៅក្នុងអំឡុងពេលបុណ្យចូលឆ្នាំខ្មែរកន្លងទៅនេះនៅក្នុងនោះគ្រាន់តែក្នុងទីក្រុងភ្នំពេញមួយគឺមានកម្មករប្រមាណ 15,000 នាក់ដែលនឹងត្រូវដាក់ឲ្យនៅដាច់ដោយឡែកពីគេរយៈពេល14ថ្ងៃលោកហេងសួរអ្នកនាំពាក្យក្រសួងការងារបានប្រាប់ក្រុមអ្នកសារព័ត៌មាននៅពេលចុះត្រួតពិនិត្យមណ្ឌលចាក់តាល័យស័កនៅក្នុងទីក្រុងភ្នំពេញកាលពីព្រឹកថ្ងៃច័ន្ទយ៉ាងដូចនេះថាខ្ញុំថាគេគួរតែសួរមនុស្ស 98% ដែលមកធ្វើការវិញថាតើមនុស្ស 98% ដែលមកធ្វើការនៅក្នុងដងពេលចូលឆ្នាំនេះតើគាត់មានអារម្មណ៍យ៉ាងដូចម្ដេចនៅពេលដែល 2% មកនៅក្បែរគាត់ណាគឺសំណូមពររបស់អ្នក 98% ដែលមកធ្វើការទេតែគាត់អត់ហ៊ានទទួលយកអ្នកដែលអវត្តមាន 2% នេះមកនៅក្បែរខ្លួនហើយដូច្នេះហើយបានជារាជរដ្ឋាភិបាលត្រូវរកវិធីធ្វើម៉េចយក 2% នេះឲ្យនៅឆ្ងាយពីបងប្អូន 98% វិញអញ្ចឹងនៅពេលដែលយើងសួរថាអ្វីដែលយើងត្រួតពិនិត្យសុខភាពជូនមនុស្ស 2% នេះជាតនកម្មតើយើងមានបានសួរអារម្មណ៍មនុស្ស 98% ផ្សេងទៀតដែរឬទេតើអ្នកដែលនិយាយហ្នឹងអាចទទួលយកបងប្អូន 2% នេះទៅនៅជាមួយបានអត់បើសិនជាទទួលយកបានប្រហែលជារដ្ឋាភិបាលមិនចាំបាច់បង្កើតវិទ្យាល័យចំពោះវ័នយកអនុវិទ្យាល័យជោគគប់ប្រជ័នឬមួយវិទ្យាល័យអស័យកែវនេះដើម្បីធ្វើជាកន្លែងសម្រាប់ឲ្យគាត់ស្នាក់នៅបណ្ដោះអាសន្ននេះជាក់ស្ដែងគឺបងប្អូនដែលគាត់បានអវត្តមាននៅក្នុងអំឡុងពេលចូលឆ្នាំនេះគាត់គួរតែដឹងថាតែមិត្តភក្តិគាត់ដែលរស់នៅជាមួយគាត់នេះហ៊ានមកនៅក្បែរគាត់អត់មកដល់ម៉ោងនេះណាសូម្បីតែក្រុមគ្រួសារគាត់ក៏មិនប្រកាសផងអញ្ចឹងហើយបានជាសូមឲ្យមានការយោគយល់អ្វីដែលរាជរដ្ឋាភិបាលបានធ្វើនេះគឺទី1ការពារសុវត្ថិភាពសុខភាពមនុស្ស 98% ដែលបានមកធ្វើការរួចហើយក៏ការពារសុវត្ថិភាពសុខភាពអ្នកដែលអវត្តមានក្នុងអំឡុងពេលចូលឆ្នាំហ្នឹងដែរដោយហៅគាត់មកពិនិត្យសុខភាពហើយក៏ជាការដោះស្រាយឲ្យគាត់ដែរព្រោះបើសិនជាគាត់ត្រឡប់មកវិញឥឡូវគេអត់មានកន្លែងឲ្យគាត់ស្នាក់នៅយើងយ៉ាងហោចណាស់យើងមានកន្លែងដែលពី3កន្លែងតែក៏ពិតយើងមានត្រៀមកន្លែងផ្សេងទៀតប៉ុន្តែយុគនេះគឺយើងត្រៀម3កន្លែងនេះសិនលោកអាត់ហ៊ុនប្រធានសហភាពការងារកម្ពុជាខ្ញុំគិតថាវាជាវិធានការរបស់រដ្ឋាភិបាលដើម្បីទប់ស្កាត់នៃការរីករាលដាលនៃជំងឺ COVID-19 ចំពោះយើងគឺគ្មានទិដ្ឋភាពចំទាស់ទេហើយការដាក់នេះគឺយើងដឹងថារដ្ឋាភិបាលបានមានផែនការតាំងពីមុនចូលឆ្នាំខ្មែរនិងបានសេចក្តីជូនដំណឹងហ្នឹងប៉ុន្តែអ្វីដែលយើងចង់លើកឡើងពេលនេះគឺទី1ដោយសារតែសេចក្តីសម្រេចហ្នឹងវាឆាប់ពេកហើយធ្វើឲ្យខាងកម្មករមួយចំនួនគាត់ឈប់ទៅហើយអ្នកខ្លះគឺគាត់ផែនការហើយអញ្ចឹងគាត់មិនចង់ប្រឆាំងទេនៅសេចក្តីសម្រេចរបស់រដ្ឋប៉ុន្តែវាមិនដឹងថាម៉េចនឹងជាមួយអ្នកខ្លះទៀតក្រុមហ៊ុនអនុញ្ញាតឬក៏គាត់ព្យួរការងារអញ្ចឹងហើយនៅពេលដែលគាត់មកវិញគាត់ចូលនៅក្នុងហ្នឹងមានន័យថាគាត់ត្រូវអនុវត្តតាមការដាក់ហ្នឹងវាមិនជាស្រួលប៉ុន្មានទេវាពិបាកសម្រាប់គាត់ដែរសម្រាប់ខ្ញុំគិតថាអ្វីដែលរដ្ឋចាត់វិធានការវាជារឿងល្អតែយើងគួរតែឲ្យបានគិតគ្រប់ជ្រុងជ្រោយទី1បើសិនជាគាត់មកដល់ផ្ទះជួលគាត់នៅជាមួយគ្នាមួយថ្ងៃពីរថ្ងៃហើយទឹកមិនចាប់គាត់យកមកដាក់គឺថាវាអាចឆ្លងបាត់ហើយអានឹងរឿងទី1ណាទី2ក្នុងករណីដែលវាអាចធូរស្រាលហើយគាត់
នៅបន្ទប់គាត់ឬក៏គាត់នៅកន្លែងដែលគេដាក់ក្នុងមណ្ឌលហ្នឹងវាមានមនុស្សគ្នាច្រើនដែរអាហ្នឹងវាអាចឆ្លងគ្នាដែរហើយបើសិនជាដាក់តែនៅដាច់ដライយកថាធានការដាក់នៅដាច់ដライខ្ញុំគិតថាហ្នឹងវាជារឿងល្អព្រោះបើសិនអ្នកដាច់ដライវាមានអ្នកណាទេអាចឆ្លងទេអាហ្នឹងគួរតែពិចារណាដែរមួយទៀតចំពោះអាហារហូបចុកឬក៏ស្នាក់នៅខ្យល់អាហារចេញចូលឬក៏ភួយមុខឬក៏សម្ភារៈបរិក្ខារផ្សេងគួរតែមានឲ្យបានគ្រប់គ្រាន់បើពុំដូច្នោះទេខ្ញុំគិតថាវាជាពិបាកដែរសម្រាប់គាត់ដោយសារតែគាត់វាបានជាមានបញ្ហាហ្នឹងប៉ុន្តែគួរតែដាក់ឲ្យបានល្អណាដើម្បីឲ្យគាត់ហ្នឹងនៅបានគាត់14ថ្ងៃវាយូរដែរអញ្ចឹងដើម្បីឲ្យគាត់នឹងស៊ាំទៅអាហ្នឹងគឺឲ្យវាល្អដែរមានន័យថាវាជាវិធានការទប់ស្កាត់ការពារកុំឲ្យគាត់ទៅឃើញថាវាជាការដាក់ដើម្បីធ្វើបាបគាត់អញ្ចឹងអាហ្នឹងវាធ្វើអារម្មណ៍របស់គាត់វាពិបាកវិញអញ្ចឹងឲ្យទៅជាវិធានការមួយទប់ស្កាត់អាការការពារគិតទៅល្អលោកខុនថារ៉ូអ្នកគ្រប់គ្រងកម្មវិធីការងារនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់យល់ឃើញដូចគ្នានេះដែរខ្ញុំគិតថាចំណាត់ការហ្នឹងវាល្អហើយវិធានការនៅក្នុងការដាក់កម្មករឲ្យនៅដាច់ដライក្នុងរយៈពេល14ថ្ងៃហ្នឹងណាអានឹងវាជាវិធានការមួយដែលល្អហើយតែអ្វីដែលសំខាន់ហ្នឹងគឺការគាំពៀទៅដល់ពួកគាត់ក្នុងកំឡុងពេលដែលដាក់ពួកគាត់ចំនួន14ថ្ងៃដើម្បីធ្វើការតាមដានអាការៈនិងការវិវត្តណាដែលអាចសង្ស័យថាគាត់មានផ្ទុកនៅកូវីដហ្នឹងណាទីមួយត្រូវធានានៅមូលដ្ឋានគ្រឹះចាំបាច់សម្រាប់ការរស់នៅមានន័យថាអាហារហូបចុក3ពេលហ្នឹងគឺជាមូលដ្ឋានគ្រឹះសំខាន់សម្រាប់ពួកគាត់នៅក្នុងកំឡុងពេលដែលគាត់ដាក់ដライហ្នឹងទីពីរគឺវិធានការនៅក្នុងការធានានៅសុខភាពអនាម័យនៅកន្លែងហ្នឹងធម្មតាគឺគណៈគាត់ដាក់ទៅពួកគាត់នៅដライភាគច្រើននៅតាមសាលារៀនហ្នឹងគឺមិនទៅមានបន្ទប់ទឹកអីល្អអីសម្រាប់គាត់ប្រើប្រាស់ទេអញ្ចឹងអាហ្នឹងសម្ភារៈទាំងអស់ហ្នឹងទាំងបន្ទប់ទឹកបន្ទប់អីហ្នឹងការប្រើប្រាស់ទឹកកន្លែងស្នាក់នៅមានកន្ទេលមានព្រៃហ្នឹងអាហ្នឹងមានទឹកមានភ្លើងហ្នឹងអាហ្នឹងគឺជារឿងដែលសំខាន់ណាស់ព្រោះយើងមើលឃើញថានៅតាមបណ្ដាសាលាមួយចំនួនដែលជាទីតាំងយកមកដាក់ពួកគាត់ហ្នឹងនៅទីក្រុងភ្នំពេញហ្នឹងមើលទៅដូចមិនទាន់មាននៅសម្ភារៈទាំងអស់ហ្នឹងទេអាហ្នឹងដែលជាការបារម្ភដែលយើងមើលឃើញតាមអ្វីដែលយើងបានចុះទៅនៅទីតាំងមួយចំនួននៅទីក្រុងភ្នំពេញហ្នឹងលោកខុនថារ៉ូបន្តថាហើយរឿងដែលសំខាន់មួយទៀតនោះគឺសម្ភារៈការពារបុគ្គលមានន័យថាម៉ាស់មានន័យថាដូចជាទឹកអាល់កុលទឹកនឹងបាយស្បួយហ្នឹងអាហ្នឹងដែលសំខាន់ណាស់សម្រាប់ពួកគាត់នៅក្នុងការប្រើប្រាស់អាហ្នឹងជាអ្វីដែលរដ្ឋាភិបាលត្រូវតែផ្ដល់ជូនពួកគាត់អញ្ចឹងណាកំឡុងពេលដែលគាត់ប្រឈមខ្លាំងទៀតនោះគឺបញ្ហារឿងសេដ្ឋកិច្ចរបស់ពួកគាត់ព្រោះធម្មតាគាត់មិននៅកន្លែងស្នាក់នៅរបស់គាត់ក៏ពិតមែនតែពួកគាត់ត្រូវទទួលបន្ទុកនៅក្នុងការបង់នៅថ្លៃទឹកថ្លៃពើងថ្លៃជួលផ្ទះអគ្គិសនីអីជាដើមហ្នឹងលើសទៅលើបន្ទុកនៃការបង់ទៅធនាគារឬក៏មីក្រូហិរញ្ញវត្ថុជាដើមអញ្ចឹងការដាក់នៅដライវាជាវិធានការដ៏ល្អហើយប៉ុន្តែការគាំពៀផ្នែកសង្គមសេដ្ឋកិច្ចនិងតម្រូវការចាំបាច់របស់ពួកគាត់ហ្នឹងអាហ្នឹងវាជារឿងដែលសំខាន់ហើយខ្ញុំគិតថារដ្ឋាភិបាលត្រូវតែគិតពីបញ្ហាទាំងអស់ហ្នឹងក៏ប៉ុន្តែនៅក្នុងចំណោមកម្មករទាំង30000នាក់នោះគឺមានកម្មករមួយចំនួនមិនបានវិលត្រឡប់ចូលធ្វើការវិញទេនៅពេលដែលឮថាពួកគេត្រូវដាក់ឲ្យនៅដាច់ដライ14ថ្ងៃសិនខណៈអ្នកខ្លះទៀតបានឡើងមកដល់ភ្នំពេញហើយក៏ប៉ុន្តែវិលត្រឡប់ទៅស្រុកកំណើតវិញភ្លាមនៅពេលដែលដឹងថាប្រឈមនឹងការដាក់បង្ខាំងទុក14ថ្ងៃនេះបើតាមលោកអាត់ធុនបាទហ្នឹងហើយដែលជាបញ្ហាហ្នឹងបញ្ហាយ៉ាងម៉េចព្រោះកាលពីថ្ងៃសុក្រថ្ងៃសៅរ៍នៃចុងសប្តាហ៍មុនហ្នឹងគឺមានកម្មករខ្លះក៏មកពីស្រុកដែរហើយនៅពេលដែលក្រុមហ៊ុនលើកឡើងថាឲ្យដាក់នៅ14ថ្ងៃកម្មករខ្លះក៏វិលត្រឡប់ទៅស្រុកវិញខ្លះដែរនៅក្នុងរយៈពេលយូរណាហើយនៅពេលថ្ងៃ15បានចាប់ផ្ដើមអនុវត្តហ្នឹងកម្មករខ្លះក៏ព្រួយបារម្ភហ្នឹងគឺជាការងារមួយដែលលំបាកសម្រាប់កម្មករព្រោះនៅក្នុងសេចក្តីសម្រេចរបស់ក្រសួងថាក្នុងករណីអ្នកណាមិនបានអនុវត្តកម្មករណាមិនអនុវត្តតាមគោលការណ៍ហ្នឹងអាចជាផលធ្ងន់អាចឲ្យក្រុមហ៊ុនប្រឈប់មានន័យថាប្រើពាក្យអាចណាប៉ុន្តែក្នុងន័យនេះឲ្យតែប្រើពាក្យថាប៉ុណ្ណឹងគឺតកែដឹងថាយកឱកាសហ្នឹងហើយអញ្ចឹងខ្ញុំគិតថាវាអាចបាត់បង់ផលប្រយោជន៍ចំពោះកម្មករណាដែលគាត់មិនបានអនុវត្តហ្នឹងគេនឹងយកឱកាសហ្នឹងគឺឈប់ជាកំហុសធ្ងន់ហ្នឹងមានន័យថាកម្មករអាចបាត់បង់លុយហើយខ្ញុំគិតថាក្នុងចំណោមកម្មករចូលជិត 5% ហ្នឹងបើសិនជាអ្នកមកបង្ហាញមុខអាចជាពាក់កណ្ដាលមានន័យថាពាក់កណ្ដាលទៀតគាត់អាចប្រឈមមែនទែនហ្នឹងគឺជាការបាត់បង់ប្រយោជន៍ទ្រូតតែការងារក៏បាត់អាលុយដែលគាត់ត្រូវបានតាមច្បាប់ក៏ប្រហែលជាពិបាកអញ្ចឹងវាជាឧបសគ្គសម្រាប់គាត់ហ្នឹងលោកហេងសួរអ្នកនាំពាក្យក្រសួងការងារឆ្លើយតបអ្នកដែលអវត្តមានអ្នកគាត់បានបោះបង់ចោលកន្លែងការងាររួចទៅហើយនៅក្នុងអំឡុងពេលចូលឆ្នាំហ្នឹងហើយបើបន្ថែមពីនេះទៅគាត់អត់មកបង្ហាញខ្លួនគាត់ទៅប្រាប់រោងចក្រទៀតមានគាត់បានបោះបង់ចោលការងារហើយអញ្ចឹងខ្ញុំគិតថាដូចជាបើនេះគឺទៅពេលដែលគាត់ឈប់ដោយអត់ច្បាប់នៅពេលចូលឆ្នាំហ្នឹង
វាល្មើសទៅនឹងបទជាផ្ទៃក្នុងផងវាល្មើសទៅនឹងវិធាននៃការសុខភាពសវត្ថភាពកម្មករផងហើយបូកថែមជាមួយនឹងគាត់អវត្តមានក្រោយពេលចូលឆ្នាំនេះទៀតគឺថាវាចប់ហើយល្មមគ្រប់គ្រាន់សម្រាប់ទៀតអញ្ចឹងសម្រាប់អ្នកដែលមកបានតែគាត់នៅតែមានឱកាសធ្វើការងារបន្តទៀតសម្រាប់អ្នកដែលគាត់អវត្តមានក្នុងអំឡុងពេលចូលឆ្នាំដោយមានច្បាប់គឺនយោជកគាត់ជាអ្នកទទួលយកមកវិញគ្រាន់តែថាដាក់ឲ្យគាត់ធ្វើចាក់តលិស័កនៅតាមផ្ទះឬមួយក៏នៅកន្លែងដែលយើងរៀបចំនេះចំនួន14ថ្ងៃដោយឡែកអ្នកដែលអវត្តមានដែលអត់ច្បាប់យើងបានជូនដំណឹងមុនរួចទៅហើយពាក់ព័ន្ធជាមួយនឹងវិធានសុខភាពវិធានអនាម័យនេះគឺអាចចាត់ទុកថាជាកំហុសធ្ងន់អញ្ចឹងវាអាស្រ័យទៅលើរោងចក្រអាស្រ័យទៅលើនយោជកថាតើអ្នកដែលឈប់អវត្តមានក្នុងអំឡុងពេលចូលឆ្នាំនេះតើនយោជកគាត់គិតយ៉ាងដូចម្ដេចបើសិនជាគាត់ចង់ទទួលយកវិញក៏បានតែបើគាត់មិនទទួលយកវិញនោះក៏ជាឆន្ទានុសិទ្ធិរបស់គាត់ពីព្រោះច្បាប់បានបើកឲ្យគាត់ហើយនៅក្នុងសេចក្តីជូនដំណឹងរបស់ក្រសួងនេះក៏បានជូនដំណឹងហើយដែលយើងបានដឹងទាំងអស់គ្នាថាត្រូវតែមាននីតិវិធីបែបនេះលោកហេងសួរបន្តថារីឯអ្នកដែលកំពុងតែធ្វើការ 98% នេះក៏គាត់សំណូមពរឲ្យមានវិធានការចំពោះអ្នកដែលមិនគោរពវិន័យដែរពីព្រោះគាត់ឃើញអ្នក 2% នេះទៅក្បែរគាត់គឺគាត់ភ័យតែម្ដងគឺគាត់តាក់ទងមករដ្ឋាភិបាលតាក់ទងមកក្រសួងដើម្បីធ្វើម៉េចឲ្យគាត់នៅរក្សាសុវត្ថិភាពដដែលអញ្ចឹងវាមិនមែនជារឿងតនកម្មវាមិនមែនជារឿងអីទេប៉ុន្តែវាជារឿងដែលត្រូវការពារគោរពនៅវិធានអនាម័យគោរពនៅវិធានការពារជំងឺ Covid នេះព្រោះយើងដឹងទាំងអស់គ្នាថា Covid វាជាជំងឺមួយដែលងាយឆ្លងណាស់លោកខុនថារ៉ូជំនាញរោងចក្រមួយចំនួនបានប្រើប្រាស់នៅលេសនៃការដាក់នៅដលៃនិងការជប់សម្រាប់របស់កម្មករនឹងជាហេតុផលនៅក្នុងការប្រជុំកម្មករយោជិតហើយដាក់សម្ពាធទៅកម្មករយោជិតយើងឃើញមានរោងចក្រមួយចំនួនដែរខ្ញុំមិននិយាយថារោងចក្រណាទេដោយសារយើងវាកំពុងតែប្រមូលទិន្នន័យនឹងដើម្បីថាមានករណីប្រមាណណាតែយើងឃើញថាមានរោងចក្រដែលគ្រោងនៅក្នុងការបញ្ឈប់កម្មករយោជិតនៅក្នុងទ្រង់ទ្រាយធំគឺមានច្រើនតាមស្ថិតិដែលយើងបានមកពីបណ្ដារោងចក្របណ្ដាញយើងមួយចំនួនថាជាស្អីដែលបានផ្ដល់ព័ត៌មានមកហ្នឹងគឺមានរោងចក្រដែលផលិតឲ្យផ្លាកសញ្ញាធំមួយចំនួនហ្នឹងក្រុមហ៊ុនអ្នកវិទ្យាទិញធំមួយចំនួនហ្នឹងគ្រោងនៅក្នុងការព្យួរនៅការងារហ្នឹងនៅក្នុងកម្រិតទ្រង់ទ្រាយធំហើយនឹងការបញ្ឈប់កិច្ចសន្យាការងាររបស់កម្មករយោជិតហ្នឹងនៅជាលក្ខណៈទ្រង់ទ្រាយធំរោងចក្រខ្លះគេសន្យានៅក្នុងការទូទាត់ទៅតាមច្បាប់ស្តីពីការងារដែលឡែករោងចក្រខ្លះគឺមិនទាន់បានបញ្ជាក់អំពីការទូទាត់អីទេដោយយកហេតុផលថាមានការលុបចោលនៃការកម្មង់ទិញមិនមានតំណែងមានអីវ៉ាន់គ្រប់គ្រាន់នៅក្នុងការដេរអញ្ចឹងស្ថិតិហ្នឹងគឺប្រហែលជាមិនទាន់មានឡើយទេប៉ុន្តែខ្ញុំគិតថាបើសិនជាការវិវត្តជាសកលនៅក្នុងខ្សែសង្វាក់ផលិតកម្មឧស្សាហកម្មវិជ្ជាភ័ណ្ឌកាត់ដេរជាលក្ខណៈសកលហ្នឹងមានការប្រឈមទៅនឹងការកម្មង់ទិញក្នុងរយៈពេលមួយខែឬក៏ពីរខែខាងមុខនេះគិតថានឹងមាននៅចំនួនកម្មករមានការព្យួរលើសពីទិន្នន័យបច្ចុប្បន្នហ្នឹងរួមទាំងការបញ្ឈប់កិច្ចសន្យាការងាររបស់កម្មករនៅក្នុងទ្រង់ទ្រាយធំទស្សនៈព្រឹត្តិការណ៍ពិភពលោកនៅតំបន់មជ្ឈមបូព៌ានិងនៅតំបន់ Maghreb វិធានការបិទគប់មនុស្សមិនឲ្យចេញពីផ្ទះត្រូវបានប្រទេសជាច្រើនយកទៅអនុវត្តដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 តែអ្វីដែលជាប្រភពក្តីបារម្ភខ្លាំងនៅក្នុងបណ្ដាប្រទេសមួយចំនួនគឺស្ថានភាពសុខភាពរបស់អ្នកទោសជាច្រើនពាន់នាក់នៅក្នុងពន្ធនាគារពិសេសវត្តមានអ្នកទោសច្រើនជ្រុលនៅក្នុងបន្ទប់ឃុំឃាំងដ៏តូចចង្អៀតដើម្បីឆ្លើយតបតាមការអំពាវនាវរបស់ក្រមការពារសិទ្ធិមនុស្សនិងដើម្បីបញ្ជៀសការឆ្លងរាតត្បាតជំងឺ Covid-19 នៅក្នុងពន្ធនាគារមានប្រទេសខ្លះបានបង្ខំចិត្តដោះលែងអ្នកទោសដែលមានកម្រិតទោសស្រាលឬអ្នកទោសដែលជិតបញ្ចប់ការអនុវត្តទោសតែទន្ទឹមគ្នានេះមានរដ្ឋាភិបាលខ្លះទៀតបានបន្តធ្វើគោលធ្វើថ្លង់ដោយចាត់ទុកសន្តិសុខសាធារណៈជារឿងអាទិភាពជាងសុខភាពសាធារណៈសូមស្ដាប់បទអត្ថាធិប្បាយរបស់គុជគុន្ធីរាតាំងពីជាង3ខែកន្លងទៅជំងឺ Covid-19 ដែលមានប្រភពចេញពីប្រទេសចិនបាននឹងកំពុងបន្តឆ្លងពីទ្វីបមួយទៅទ្វីបមួយពីប្រទេសមួយទៅប្រទេសមួយនិងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតដោយមិនរើសមុខនិងគ្មានការរើសអើងសូម្បីតែអ្នកទោសដែលកំពុងជាប់ឃុំស្រាប់ក៏មិនអាចគេចផុតពីការឆ្លងមេរោគកូវីដ -19 ថ្មីដែរក្រៅពីវិធានការបិទគប់ប្រជាជនទាំងស្រុងឬមួយភាពមិនឲ្យចេញពីផ្ទះរួមទាំងផ្អាកសកម្មភាពសេដ្ឋកិច្ចមិនចាំបាច់មួយចំនួនប្រទេសភាគច្រើនក៏បានយកចិត្តទុកដាក់ចំពោះអ្នកទោសនៅក្នុងពន្ធនាគារពិសេសកាត់បន្ថយការចូលសួរសុខទុក្ខរបស់ក្រុមគ្រួសារអ្នកទោសឬមួយបញ្ជាការជួបជុំរបស់អ្នកទោសនៅក្នុងបរិវេណពន្ធនាគារក្នុងពេលតែមួយជាដើមតែចំណោទនៅក្នុងពន្ធនាគារនៃប្រទេសមួយចំនួនពិសេសប្រទេសនៅតំបន់មជ្ឈមបូព៌ានិង Maghreb គឺវត្តមានអ្នកទោសច្រើនជ្រុលពិសេសនៅក្នុងបន្ទប់ឃុំឃាំងនីមួយៗបន្ទាប់មកនៅមានការបារម្ភភ័យខ្លាចរបស់អ្នកទោសខ្លួនឯងចំពោះមេរោគកូវីដ -19 ថ្មី
ទាំងអស់នេះជាមូលហេតុដែលបានបង្ខំប្រទេសមួយចំនួនឲ្យដោះលែងអ្នកទោសពិសេសអ្នកទោសដែលបានប្រព្រឹត្តបទល្មើសកម្រិតស្រាលនិងអ្នកទោសដែលជិតបញ្ចប់ការអនុវត្តទោសរបស់ខ្លួនដូច្នេះមិនមែនជារឿងចៃដន្យឬជាសំណាងរបស់អ្នកទោសទេតែមកពីរដ្ឋអំណាចចង់គិតគូរពីសុខភាពរបស់អ្នកទោសនិងបារម្ភខ្លាចពន្ធនាគារក្លាយជាប្រភពចម្លង COVID-19 អ៊ីរ៉ង់ជាប្រទេសនៅមជ្ឈមបូព៌ាដែលមានអ្នកឆ្លងនិងអ្នកស្លាប់ដោយ COVID-19 ច្រើនជាងគេផ្អែកតាមតួលេខផ្លូវការចុងក្រោយ COVID-19 បានសម្លាប់មនុស្សជាង 5,000 នាក់និងមានអ្នកឆ្លងជាង 80,000 នាក់នៅអ៊ីរ៉ង់ចំណែកនៅអាហ្វ្រិកខាងជើងអាល់ហ្សេរីជាប្រទេសមួយក្នុងចំណោមប្រទេសដែលបានរងគ្រោះដោយ COVID-19 ខ្លាំងជាងគេដោយមានអ្នកស្លាប់ចំនួន263នាក់និងអ្នកឆ្លង 2,070 នាក់តែមានអ្នកទោសតែ 5,000 នាក់ប៉ុណ្ណោះដែលប្រធានាធិបតីអាល់ហ្សេរីលោកតេប៊ុនបានសម្រេចដោះលែងឲ្យមានសេរីភាពឡើងវិញចំណែកប្រទេសផ្សេងទៀតដូចយ៉ាងម៉ារ៉ុកនិងទុយនីស៊ីបានសម្រេចដោះលែងអ្នកទោសជាច្រើនពាន់នាក់ដោយឡែកក្នុងពេលដែលមានប្រទេសមួយចំនួនបានគិតគូរពីសុខភាពនិងក្តីបារម្ភរបស់អ្នកទោសនៅចំពោះមុខ COVID-19 មានប្រទេសខ្លះទៀតបែរជាបានបន្តបិទភ្នែកធ្វើកោធ្វើថ្លង់ទៅវិញជាក់ស្ដែងនៅអេស៊ីបដែលចំនួនអ្នកឆ្លង COVID-19 កំពុងមានសន្ទុះកើនឡើងកុំថាឡើយដោះលែងសូម្បីតែបំបែកអ្នកទោសពីពន្ធនាគារមួយទៅដាក់ពន្ធនាគារមួយទៀតកុំឲ្យនៅគោជើងគ្នាច្រើនពេកក៏រដ្ឋអំណាចមិនព្រមធ្វើដែរក្រុមអង្គការក្រៅរដ្ឋាភិបាលបានលើកឡើងពីចំនួនអ្នកទោសជាង 10,000 នាក់នៅក្នុងពន្ធនាគារអេស៊ីបហើយអតីតអ្នកទោសជាអ្នកនិពន្ធម្នាក់សូមលាក់អត្តសញ្ញាណបានបញ្ជាក់ថាលោកបានស្ថិតក្នុងបន្ទប់ឃុំឃាំងមួយជាមួយអ្នកទោស25នាក់ផ្សេងទៀតយ៉ាងចង្អៀតណែនតាន់តាប់អតីតអ្នកទោសជនជាតិអេស៊ីបដោះលែងក្នុងឆ្នាំ2015រូបនេះដដែលបានបរិហារលើលក្ខខណ្ឌនៃការជាប់ឃុំដោយយ៉ាងការប្រើភួយកញ្ចាស់រហែកធ្វើជាទ្វារបិទបន្ទប់ទឹកបង្គន់ធ្វើឡើងដោយគ្រាន់ជីកអន្លង់នៅផ្ទាល់ដីឬមួយត្រូវគេងបែរចំហៀងដោយខ្វះកន្លែងជាដើមនៅស៊ីរីដែលជាប្រទេសធ្លាក់ក្នុងសង្គ្រាមស៊ីវិលតាំងពី9ឆ្នាំជំងឺ COVID-19 ក៏បានធ្វើឲ្យគេបារម្ភចំពោះស្ថានភាពនៃអ្នកទោសនយោបាយដែរសកម្មជនស្ត្រីជនជាតិសេរីម្នាក់ឈ្មោះ Wafa Mustafa ដែលបានចូលរួមឃោសនាជាមួយអង្គការសហប្រជាជាតិនិងអង្គការកាកបាទក្រហមអន្តរជាតិបានស្នើឲ្យដាក់គំនាបលើប្រធានាធិបតីស៊ីរីអាសាដដើម្បីដោះលែងអ្នកទោសលោកស្រី Mustafa ដែលមានឪពុកកំពុងជាប់ឃុំនៅស៊ីរីតាំងពី2464ថ្ងៃបានយល់ឃើញថាអ្នកទោសស៊ីរីដែលកំពុងរស់ក្នុងស្ថានភាពភ័យខ្លាចព្រួយបារម្ភកំហឹងនឹងក្តីសង្ឃឹមនឹងរឹតតែមានការលំបាកបន្ថែមទៀតជាមួយនឹងវត្តមាន COVID-19 តើរវាងសន្តិសុខសាធារណៈនិងសុខភាពសាធារណៈគេគួរចាត់ទុកមួយណាជាអាទិភាពសម្រាប់លោកស្រី Lali Khalili ដែលជាសាស្ត្រាចារ្យនៃសាកលវិទ្យាល័យវិទ្យាសាស្ត្រនយោបាយ Queen Mary ក្នុងទីក្រុងឡុងសុខភាពសាធារណៈពិតជារឿងអាទិភាពតែលោកស្រីគ្មានជំនឿលើសមត្ថភាពរបស់បណ្ដារដ្ឋកាន់អំណាចផ្ដាច់ការក្នុងការការពារសុខភាពសាធារណៈឡើយលើសពីនេះនឹងមកតាមលោកស្រី Khalili ទុកភ័យរបស់អ្នកទោសមិនដែលត្រូវបានក្រុមប្រទេសក្នុងតំបន់មជ្ឈមបូព៌ាចាត់ទុកជារឿងអាទិភាពទេហើយមានពេលខ្លះការគំរាមកំហែងនៃជំងឺឆ្លងអាចត្រូវបានប្រើជាមធ្យោបាយដើម្បីបំផិតបំភ័យលើអ្នកទោសទៀតផង RFI ទស្សនៈសារព័ត៌មាននៅក្នុងនេតិទស្សនៈសារព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE សម្រាប់ថ្ងៃអង្គារទី21ខែមេសាឆ្នាំ2020នេះយើងមានការរៀបចំជូនដោយវ៉ាន់សុគន្ធាសួស្តីគន្ធាបាទសួស្តីភេរីចាគន្ធាតានៅថ្ងៃអង្គារទី21ខែមេសានេះកាសែតដែលបានបោះពុម្ពចេញផ្សាយនៅក្នុងប្រទេសកម្ពុជាបានផ្ដោតសំខាន់ទៅលើប្រធានរឿងអ្វីខ្លះឬក៏នៅតែបន្តចាប់អារម្មណ៍ខ្ពស់ពាក់ព័ន្ធទៅនឹងបញ្ហាជំងឺ COVID-19 គន្ធាជាការប៉ុណ្ណេះភេរីបញ្ហាជំងឺ COVID-19 នៅតែជាប្រធានរឿងធំបំផុតរបស់កាសែតនានានៅក្នុងប្រទេសកម្ពុជាដោយយ៉ាងកាសែតខ្មែរ Times នៅថ្ងៃនេះបានបង្ហាញរូបភាពមួយសន្លឹកធំមែនទែននៅលើទំព័រមុខរបស់ខ្លួនពីការត្រួតពិនិត្យសុខភាពរោគជំងឺ COVID-19 របស់ស្ត្រីម្នាក់នៅក្នុងរាជធានីភ្នំពេញនៅខាងលើរូបភាពនេះកាសែតបានសរសេរជាភាសាអង់គ្លេសធំថាការឆ្លើយតបចំពោះជំងឺ COVID-19 របស់ប្រទេសកម្ពុជាមានភាពល្អប្រសើរច្រើនជាងនៅប្រទេសមួយចំនួនធំការធ្វើតេស្តពិនិត្យរោគជំងឺ COVID-19 បានច្រើនជាងនៅប្រទេសជិតខាង
ចំណែកកាសែតកម្ពុជាថ្មីវិញភារីគឺបានចាប់អារម្មណ៍ពីបញ្ហាកម្មករកម្មការនីដែលបានទៅលេងស្រុកកំណើតនៅក្នុងអំឡុងបុណ្យចូលឆ្នាំថ្មីកាសែតនេះបានសរសេរនៅផ្នែកខាងលើគេបំផុតនៃទំព័រមុខរបស់ខ្លួនថាកម្មករដែលត្រឡប់មកពីស្រុកកំណើតវិញត្រូវដាក់ដាច់ដោយឡែកចំនួន14ថ្ងៃនៅទីតាំងចំនួន10កន្លែងនៅក្នុងរាជធានីភ្នំពេញបន្តពីរឿងនេះភារីកាសែតកម្ពុជាថ្មីដដែលនឹងក៏បានចាប់អារម្មណ៍ខ្លាំងមែនទែនផងដែរទៅលើរឿងក្រសួងសុខាភិបាលអះអាងថាកម្ពុជានៅមិនទាន់មានការឆ្លងជំងឺ Covid-19 នៅក្នុងសហគមន៍នៅឡើយទេភារីរឿងចំណាយក្នុងការព្យាបាលអ្នកជំងឺ Covid-19 កន្លងមកនេះក៏ជារឿងសំខាន់របស់កាសែតកម្ពុជាថ្មីដែរនៅថ្ងៃនេះកាសែតនេះបានអះអាងថាកម្ពុជាចំណាយថវិកាពី$2000ទៅ$2500អាមេរិកសម្រាប់ព្យាបាលជនបរទេសដែលកើតជំងឺ Covid-19 ក្នុងមួយករណីរឿងនេះក៏ជារឿងសំខាន់បំផុតរបស់កាសែតកសនភាពផងដែរភារីក៏ប៉ុន្តែកាសែតកសនភាពបានលើកឡើងពីការចំណាយថវិកាសរុបតែម្ដងក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 កាសែតនេះបានគូបញ្ជាក់ថាប្រឆាំង Covid-19 ក្រសួងសុខាភិបាលបានចំណាយថវិកាអស់ជាង$4លានហើយក្នុងសំណើ$6លានអាមេរិកសម្រាប់កាសែតកសនភាពដដែលភារីគឺបន្ថែមពីលើរឿងនេះកាសែតនេះក៏បានចាប់អារម្មណ៍ផងដែរទៅលើរឿងចេញពីអ្នកចូលគ្មានអ្នកជំងឺ Covid-19 ដែលស្ថិតនៅក្នុងមន្ទីរពេទ្យនៅសល់តែ15នាក់ហើយថាសមរភូមិរោគមេរោគ Covid-19 ចាប់ផ្ដើមហើយដោយឡែកកាសែតរស្មីកម្ពុជាឯណោះវិញគឺខុសពីគេឯងតែម្ដងដោយឲ្យតម្លៃខ្លាំងទៅលើរឿងមន្ត្រីសុខាភិបាលព្រមានថាកម្ពុជាអាចនឹងរងការវាយប្រហារលើកទី2នៃជំងឺ Covid-19 បើតាមកាសែតនេះលោកមុំប៊ុនហេងដែលជារដ្ឋមន្ត្រីក្រសួងសុខាភិបាលកម្ពុជាបានគូបញ្ជាក់នៅក្នុងសន្និសីទសារព័ត៌មានកាលពីម្សិលមិញថាស្ថានភាពនៅផុយស្រួយនៅឡើយគឺកម្ពុជាពិតជាមិនទាន់អាចធ្វើប្រហែសបានឡើយព្រោះគិតមកដល់ពេលនេះគឺកម្ពុជាស្ថិតនៅក្នុងដំណាក់កាលដំបូងនៃការរាតត្បាតដោយជំងឺ Covid-19 ដូច្នេះហើយកម្ពុជាអាចនឹងរងនឹងការវាយប្រហារក្នុងរលកឬជំនោរឬដំណាក់កាលទី2នៅក្នុងពេលខាងមុខនេះដោយប្រការណាមួយប្រសិនបើប្រជាពលរដ្ឋទាំងអស់នៅកម្ពុជាហ៊ានតែធ្វើប្រហែសឬផ្លត់ស្នៀតដោយប្រការណាមួយនោះចាគន្ធាចុះកាសែតភ្នំពេញប៉ុស្តិ៍វិញនៅថ្ងៃនេះបានចាប់អារម្មណ៍ខ្លាំងពីរឿងទាំងអស់នេះដែរទេភារីក៏ដោយកាសែតនានាផងដែរកាសែតភ្នំពេញប៉ុស្តិ៍មិនបានរំលងពីរឿងជំងឺ Covid-19 នេះឡើយសម្រាប់ថ្ងៃនេះកាសែតបានលើកឡើងថារដ្ឋមន្ត្រីក្រសួងសុខាភិបាលថាមិនទាន់រកឃើញវិជ្ជមានជំងឺ Covid-19 ក្នុងពលករ90000នាក់ដែលមកពីថៃនោះទេចំណែករឿងសំខាន់មួយទៀតវិញគឺការធ្វើចតាឡេសរយៈពេល14ថ្ងៃចំពោះកម្មករប្រមាណជា30000នាក់ដែលមិនមកធ្វើការក្នុងថ្ងៃបុណ្យចូលឆ្នាំកាសែតភ្នំពេញប៉ុស្តិ៍បានរាយការណ៍ពីរឿងនេះថាកម្មករនយោជិកដែលអវត្តមានមិនបានធ្វើការងារនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរប្រមាណជា30000នាក់នៅទូទាំងប្រទេសកម្ពុជាកាលពីម្សិលមិញចាប់ផ្ដើមធ្វើចតាឡេសរយៈពេល14ថ្ងៃដែលក្រសួងការងាររៀបចំមណ្ឌលចតាឡេស10កន្លែងនៅរាជធានីភ្នំពេញក្នុងនោះមានកម្មករ2នាក់ត្រូវបានយកសំណាក់ទៅត្រួតពិនិត្យបន្ទាប់ពីពិនិត្យឃើញមានអាការៈសង្ស័យដោយឡែកបើងាកមកមើលកាសែតកម្ពុជាថ្មីវិញនៅថ្ងៃនេះកាសែតកម្ពុជាថ្មីបានចាប់អារម្មណ៍ពីរឿងកម្ពុជានិងថៃចាប់ផ្ដើមចរចាដើម្បីឈានទៅរកការបើកច្រកព្រំដែនអន្តរជាតិព្រំដើម្បីដោះដូរទំនិញកាសែតកម្ពុជាថ្មីបានរាយការណ៍ថាអាជ្ញាធរខេត្តនៅតាមព្រំដែនរវាងកម្ពុជានិងថៃបានចាប់ផ្ដើមចរចាគ្នាដើម្បីបើកច្រកព្រំដែនអន្តរជាតិឡើងវិញដើម្បីដោះដូរទំនិញជាពិសេសទាក់ទងនឹងមធ្យោបាយដឹកទំនិញកសិផលផ្សេងៗនេះបើតាមការបញ្ជាក់របស់អគ្គនាយកដ្ឋានអន្តរប្រវេសន៍ហើយការចរចាគ្នាលើកដំបូងនេះបានធ្វើឡើងរវាងថ្នាក់ដឹកនាំអាជ្ញាធរខេត្តបៃលិននិងអាជ្ញាធរខេត្តចន្ទបុរីរបស់ថៃសូមអរគុណវ៉ាន់សុគន្ធាសម្រាប់បទអធិប្បាយក្នុងនេតិទស្សនៈសារព័ត៌មាននៅថ្ងៃនេះRFI បទយូហ្គា កាលពីពេលកន្លងទៅឯកអគ្គរដ្ឋទូតបារាំងប្រចាំកម្ពុជាលោកស្រី Eva Govinding បានអនុញ្ញាតឲ្យយុវតីខ្មែរ2រូបតាមដានការងាររបស់លោកស្រីទាំងនៅក្នុងស្ថានទូតនិងនៅតាមកម្មវិធីផ្សេងៗដែលលោកស្រីអញ្ជើញចូលរួមលោកស្រីឯកអគ្គរដ្ឋទូតបារាំងបានផ្ដួចផ្ដើមរៀបចំឲ្យមានឱកាសកម្រនេះដើម្បីបង្ហាញដល់យុវតីខ្មែរអំពីជីវភាពរបស់ស្ត្រីការទូតបន្ទាប់ពីតាមដានជីវិតរបស់លោកស្រីអេវ៉ាពេញមួយថ្ងៃយុវតីទាំងពីររូបគឺកែវសុគន្ធីនិងម៉ែឡូរ៉ែនរៀនសូត្រយល់ថាជីវិតរបស់ស្ត្រីអ្នកការទូតមិនសាមញ្ញពេកនោះទេព្រោះត្រូវរ៉ាប់រងទាំងការងារនិងគ្រួសារប៉ុន្តែលោកស្រីអេវ៉ាគឺជាឧទាហរណ៍ដែលបង្ហាញឲ្យឃើញថាស្ត្រីអាចធ្វើបាននៅពេលដែលពួកគេមានឆន្ទៈមោះមុតសូមស្ដាប់បទយូហ្គារបស់អឹមរចនា
តាំងពីព្រលឹមយើងចាប់ផ្ដើមដោយយើងជជែកគ្នាជាមួយនៅ ambassador លក្ខណៈ private ដែលយើងមានជា breakfast ជាមួយគ្នាហើយយើងបានសិក្សាពីប្រវត្តិរបស់គាត់ហើយបានគាត់ឈានមកដល់ ambassador រហូតដល់ថ្ងៃនេះហើយនឹងក៏ដូចជាបានស្គាល់នៅបេក្ខនារីដែលជាប់នៅ contest នេះជាមួយគ្នាដែរគឺ Lauren ហើយបន្ទាប់មកទៀតយើងបានគាត់បាន present យើងទៅ section នៅក្នុងស្ថានទូតនោះមានដូចជាខាងព័ត៌មានមានដូចជាខាង service economic culture ហើយនឹង section ជាច្រើនទៀតដែលគាត់មានការប្រជុំប្រចាំសប្តាហ៍ហ្នឹងដើម្បី briefing ថាយើងបានធ្វើអីខ្លះហើយនឹងធ្វើអីបន្តទៀតអញ្ចឹងគឺជាការងារមួយដែលយើងបានសិក្សាពីគ្រប់ section របស់ស្ថានទូតទាំងអស់ នេះគឺជាការរៀបរាប់របស់កៅសុគន្ធីជាយុវតីម្នាក់ដែលបានចូលរួមតាមដានសកម្មភាពពេញមួយថ្ងៃរបស់លោកស្រីឯកអគ្គរដ្ឋទូតបារាំងប្រចាំកម្ពុជាមេ Lauren ជាយុវតីម្នាក់ទៀតដែលទទួលបានឱកាសដ៏កម្រនេះដោយសុគន្ធីដែរ Lauren បានទទួលទានអាហារពេលព្រឹកជាមួយលោកស្រីឯកអគ្គរដ្ឋទូតនិងក្រោយមកបានចូលរួមសង្កេតការប្រជុំប្រចាំសប្តាហ៍របស់លោកស្រីជាមួយនឹងមន្ត្រីផ្នែកផ្សេងៗនៅក្នុងស្ថានទូតបារាំង Pour moi, le programme de l'ambassadrice est très chargé. Tous les jours, elle est occupée. តាមអ្វីដែលខ្ញុំសង្កេតឃើញការងាររបស់លោកស្រីឯកអគ្គរដ្ឋទូតគឺមមាញឹកខ្លាំងរាល់ថ្ងៃលោកស្រីត្រូវត្រួតពិនិត្យមើលរាល់ការងារទាំងអស់នៅក្នុងស្ថានទូតហើយផ្ដល់នូវអនុសាសន៍លើគ្រប់ចំណុចទាំងអស់ខ្ញុំគិតថាទូនាទីរបស់លោកស្រីឯកអគ្គរដ្ឋទូតគឺមានសារៈសំខាន់បំផុតដែលមិនអាចខ្វះបាននៅក្នុងស្ថានទូតខ្ញុំសប្បាយចិត្តមែនទែនដែលអាចសង្កេតឃើញដោយផ្ទាល់នៅការងារប្រចាំថ្ងៃរបស់គាត់ព្រោះវាធ្វើឲ្យខ្ញុំអាចមើលឃើញអំពីសារៈសំខាន់នៃទូនាទីរបស់ឯកអគ្គរដ្ឋទូត ឧទាហរណ៍ដូចជាការពីរសៀលនេះលោកស្រីឯកអគ្គរដ្ឋទូតបានឡើងថ្លែងការណ៍មួយនៅឯការិយាល័យមេធាវីដោយលោកស្រីបានលើកឡើងអំពីការសម្របគ្នារវាងជីវិតការងារនិងជីវិតឯកជនដែលខ្ញុំយល់ថាវាមានអត្ថន័យត្រូវនឹងស្ថានភាពបច្ចុប្បន្នអ្វីដែលធ្វើឲ្យខ្ញុំចាប់អារម្មណ៍កាន់តែខ្លាំងគឺខ្ញុំសង្កេតឃើញថាលោកស្រីឯកអគ្គរដ្ឋទូតដើរតួនាទីសំខាន់នៅគ្រប់ស្រទាប់នៃសង្គមទាំងក្នុងនិងនៅក្រៅស្ថានទូត de la société au niveau professionnel au sein même de la diplomatie et dans les relations diplomatiques aussi ចំណាយពេលពេញមួយថ្ងៃសិក្សាពីជីវិតរបស់លោកស្រីឯកអគ្គរដ្ឋទូតបារាំង Lauren ស្ទើរតែមិនជឿថាស្ត្រីម្នាក់អាចធ្វើការងារបានច្រើនដល់ម្លឹងទាំងនៅក្នុងស្ថានទូតក្រៅស្ថានទូតនិងការងារជាម្ដាយម្នាក់នៅក្នុងគ្រួសារថែមទៀត Honnêtement je connaissais madame l'ambassadrice និយាយតាមត្រង់ទៅខ្ញុំធ្លាប់ឃើញលោកស្រីឯកអគ្គរដ្ឋទូតតែពីចម្ងាយនៅក្នុងកម្មវិធីមួយចំនួនដែលខ្ញុំមិនដែលដឹងទេថាការងាររបស់លោកស្រីគឺមានច្រើនយ៉ាងបែបហ្នឹងខ្ញុំមិនធ្លាប់គិតទេថាជាស្ត្រីម្នាក់គឺអាចបំពេញតួនាទីជាម្ដាយនៅក្នុងគ្រួសារផងហើយក្នុងពេលជាមួយគ្នានេះក៏អាចមានការងារដ៏សំខាន់មានឥទ្ធិពលហើយមានបញ្ហាប្រឈមច្រើនបែបហ្នឹងបាននៅក្នុងគំនិតខ្ញុំជឿថាស្ត្រីពិតជាមានសមត្ថភាពធ្វើការងារទាំងអស់នេះបានក៏ប៉ុន្តែខ្ញុំអាចយល់កាន់តែច្បាស់នៅពេលដែលខ្ញុំមើលឃើញដោយផ្ទាល់ភ្នែកនៅថ្ងៃនេះ Je suis persuadée qu'une femme a le pouvoir de faire ça, mais je suis encore plus convaincue aujourd'hui, après l'avoir vu. ជាការពិតណាស់ជីវិតមិនសាមញ្ញពេកទេសម្រាប់លោកស្រីឯកអគ្គរដ្ឋទូតបារាំងដើម្បីអាចធ្វើការងារបានល្អផងនិងអាចធ្វើជាម្ដាយដ៏ល្អម្នាក់នៅក្នុងគ្រួសារផងលោកស្រីអះអាងថាស្ត្រីត្រូវមានក្តីជឿជាក់ចំពោះខ្លួនឯងនិងត្រូវមានឆន្ទៈមោះមុតលោកស្រី Eva Ngwingbing Moi je crois qu'il n'y a pas de recette miracle quand on veut à la fois une famille ខ្ញុំគិតថាខ្ញុំគ្មានថ្នាំទឹកពិសេសអ្វីទេនៅពេលដែលយើងចង់បានកិច្ចការផងគ្រួសារផងកូនចៅផងយើងត្រូវតែដឹងថាជីវិតគឺមិនសាមញ្ញពេកនោះទេប៉ុន្តែយើងត្រូវមានឆន្ទៈមោះមុតហើយត្រូវដឹងឲ្យច្បាស់ថាតើអ្វីដែលខ្លួនយើងចង់បានពិតប្រាកដនៅក្នុងជីវិតប្រសិនបើយើងចង់បានទាំងអស់នេះក្នុងពេលដំណើរគ្នាគឺត្រូវត្រៀមខ្លួនទទួលយកនិងត្រៀមខ្លួនប្រឈមគ្រប់ជំពូកបានសេចក្តីថានៅក្នុងជីវិតរៀងរាល់ថ្ងៃយើងត្រូវសម្រេចចិត្តយើងត្រូវជ្រើសរើសប្រកាសណាស់ថាយើងមិនអាចធ្វើការងារឲ្យល្អឥតខ្ចោះបានទាំងស្រុងនោះទេប៉ុន្តែត្រូវមានជំនឿចិត្តលើខ្លួនឯងថាយើងក៏អាចធ្វើការបានល្អផងដែរដូចជាធ្វើជាម្ដាយល្អនិងធ្វើជាអ្នកបំពេញកិច្ចការល្អនៅកន្លែងធ្វើការដូច្នេះត្រូវតែជឿជាក់ចំពោះអ្វីដែលយើងកំពុងតែធ្វើត្រូវតែជឿជាក់ឲ្យពិតប្រាកដលើអ្វីដែលយើងកំពុងធ្វើហើយត្រូវស្រឡាញ់ពេញចិត្តចំពោះកិច្ចការដែលយើងកំពុងធ្វើយើងមិនអាចប្រកែកបានទេថាអ្វីក៏ដោយគឺមានឧបសគ្គគឺមានចំពោះមនុស្សគ្រប់គ្នាតែប្រសិនបើស្រឡាញ់កិច្ចការដែលយើងកំពុងធ្វើខ្ញុំគិតថាយើងត្រូវតែបន្តធ្វើវាឲ្យដល់ទីបំផុត pour tout le monde mais si on aime ce qu'on fait eh bien je pense que il faut continuer Après cette journée
je suis encore plus convaincue qu'une តាម femme រយៈអ្វីដែលខ្ញុំសង្កេតឃើញថ្ងៃនេះខ្ញុំមានជំនឿយ៉ាងមុតមាំថាស្ត្រីគឺពិតជាមានសមត្ថភាពអាចធ្វើការងារខាងក្រៅផងនិងអាចចាត់ចែងកិច្ចការក្នុងគ្រួសារផងលោកស្រីឯកអគ្គរដ្ឋទូតបានធ្វើការសង្កត់ធ្ងន់ថាយើងជាស្ត្រីគឺអាចធ្វើការងារច្រើនមុខក្នុងពេលតែមួយជាការពិតថាវាលំបាកក៏ប៉ុន្តែយើងអាចធ្វើបានហើយធ្វើបានល្អទៅទៀតហើយនៅថ្ងៃនេះខ្ញុំយល់ច្បាស់ថាទៅថ្ងៃអនាគតខ្ញុំក៏មានសមត្ថភាពអាចធ្វើបានដូចគ្នា persuadée que moi-même jeune étudiante dans le futur je serai capable de faire ça កម្មវិធីនេះជួយជំរុញទឹកចិត្តដល់ស្ត្រីវ័យក្មេងតាមឲ្យមានភាព confident ទៅលើខ្លួនឯងគិតថាខ្លួនឯងអាចធ្វើការងារបានធំដុំដូចជាមនុស្សប្រុសដែរហើយទោះបីជាមិនតែប៉ុណ្ណោះយើងក៏អាចធ្វើការងារទាំងការងារអាជីពជា leader ក៏ដូចជាការងារក្នុងគ្រួសារយើងមកដែរអញ្ចឹងយើងអាច control បាន multitask អញ្ចឹងកម្មវិធីនេះគួរតែមានព្រោះថាស្ត្រីម្នាក់ៗតែងតែគិតថាខ្លួនឯងមិនអាចធ្វើនេះមិនអាចធ្វើនោះបានតែងតែសួរខ្លួនឯងបែបនេះប៉ុន្តែជាក់ស្ដែងទៅគឺជាការគិតរបស់យើងថាតើយើងធ្វើបានកម្រិតណា មួយថ្ងៃជាមួយលោកស្រីឯកអគ្គរដ្ឋទូតបារាំងគឺជាថ្ងៃដែលមានប្រយោជន៍ដោយបានផ្ដល់មេរៀនក៏ដូចជាការជំរុញទឹកចិត្តដ៏អស្ចារ្យដល់ស្ត្រីវ័យក្មេងចំណែកលោកស្រីឯកអគ្គរដ្ឋទូតបារាំងវិញបានអះអាងថាការចំណាយពេលជាមួយយុវតីវ័យក្មេងទាំងពីរគឺជាការចែករំលែកប្រកបដោយផលផ្លែផ្កានិងថាតាមរយៈសំណួររបស់នាងទាំងពីរលោកស្រីមានឱកាសបានគិតច្រើនហើយសំណួរទាំងនោះថែមទាំងអនុញ្ញាតឲ្យលោកស្រីបានជញ្ជឹងត្រេះរិះពិចារណាវែងឆ្ងាយទៀតប្រសិនបើមានចំណាប់អារម្មណ៍ច្រើនលោកស្រីអេវ៉ាងឺវៀងប៊ីងសង្ឃឹមថាលោកស្រីនឹងអាចរៀបចំកម្មវិធីនេះបន្ថែមទៀតនាពេលខាងមុខ Eh bien écoutez si jamais ça intéresse les gens bien sûr moi je ប្រសិនបើទិវាបែបនេះពិតជាផ្ដល់ការចាប់អារម្មណ៍ទៅដល់មនុស្សច្រើនមេនោះខ្ញុំពិតជារីករាយនិងចែករំលែកបន្តទៀតចំពោះខ្ញុំពិតជាចង់បង្កើតគម្រោងដែលអាចជួយគាំទ្រយុវជនខ្ញុំចង់ធ្វើគម្រោងណាដែលមានអត្ថន័យនិងមានប្រយោជន៍ពិតប្រាកដនៅពេលនេះយើងរៀបចំគម្រោងបែបនេះនៅស្ថានទូតបារាំងជាលើកទី1ដំបូងបំផុតប៉ុន្តែហើយបើយើងពិនិត្យមើលពីក្រៅទៅគឺឃើញថាយើងបានទទួលជោគជ័យគួរជាទីមោទនៈសម្រាប់ខ្ញុំផ្ទាល់ខ្ញុំពិតជាសប្បាយចិត្តនឹងធ្វើកម្មវិធីបែបនេះម្ដងទៀតជាមួយគ្នានេះខ្ញុំចង់លើកទឹកចិត្តនិងចង់ស្នើដល់ដៃគូសហការដទៃទៀតចូលរួមធ្វើកម្មវិធីបែបនេះផងដែរពោលគឺមិនត្រឹមតែនិយាយពីកិច្ចការរបស់ស្ត្រីនៅវិស័យការទូតប៉ុណ្ណោះទេតែនៅក្នុងវិស័យសហគ្រិននារីកិច្ចការរបស់អ្នកសារព័ត៌មានស្ត្រីនិងការងាររបស់ស្ត្រីមេផ្ទះជាដើមដែរពីព្រោះខ្ញុំយល់ថាការតាមដានកិច្ចការពេញមួយថ្ងៃនៅក្នុងវិស័យទាំងនេះការតាមដានសង្កេតចំពោះជីវិតនិងការងាររបស់អ្នកដទៃគឺធ្វើឲ្យយើងរៀនសូត្រច្រើននិងធ្វើឲ្យយើងរីកចម្រើនច្រើនជាងមុននិយាយជារួមមកវិញចំពោះខ្ញុំផ្ទាល់ចាគឺខ្ញុំពិតជារីករាយសប្បាយចិត្តនឹងរៀបចំព្រឹត្តិការណ៍បែបនេះជាថ្មីម្ដងទៀត